ពេលខ្លះព្រះអង្គថាខ្ញុំដាក់ការងារព្រះអង្គឲ្យសូមឲ្យជាប់ថ្ងៃហ្នឹងជាប់ហ្នឹងមិនស្រឡាញ់ឡើយហ្នឹងរបៀបរបស់ព្រះអង្គមិនជារបៀបរបស់យើងអត់អាចកំងព្រះអង្គបានអេមែនសូមចាំថាយើងទូលសូមព្រះអង្គថាព្រះអង្គអើយសូមឲ្យសពតាមប្រហាតីរបស់ព្រះអង្គប្រសិនព្រះអង្គសពប្រហាតីខ្ញុំជាប់ការងារនេះសូមឲ្យខ្ញុំទៅខ្ញុំជាប់នៅកន្លែងហ្នឹងបើមិនជាប់ព្រះអង្គមានរបៀបមួយទៀតសម្រាប់ជីវិតរបស់យើងពេលវេលារបស់ព្រះមិនមែនជាពេលវេលារបស់អ្នករាល់គ្នារបៀបរបស់ព្រះមិនមែនជារបៀបរបស់យើងការគិតរបស់ព្រះក៏មិនមែនជាការគិតរបស់យើងដែរទទួលស្គាល់អញ្ចឹងលោកណាបងប្អូនជឿថាខ្ញុំនិយាយត្រូវអត់អត់សេបកាត់ខ្ញុំអានកពីមួយគូវាតែមានកពីអានជាកុំឲ្យថាជាពាក្យរបស់គូបើក្នុងសភៅអេសាយជំពូកទី55លោកអ្នកបងប្អូនឃើញណាខ្ញុំអានជូនព្រះអង្គចាស់មានព្រះបន្ទូលថាគំនិតយើងខុសប្លែកពីគំនិតអ្នករាល់គ្នារីឯរបៀបដែលយើងប្រព្រឹត្តក៏ខុសប្លែកពីរបៀបអ្នករាល់គ្នាប្រព្រឹត្តដែរមេឃខ្ពស់ជាងផែនដីយ៉ាងណារបៀបដែលយើងប្រព្រឹត្តក៏ខុសប្លែកពីរបៀបដែលអ្នករាល់គ្នាប្រព្រឹត្តហើយគំនិតរបស់យើងក៏ខុសប្លែកពីគំនិតអ្នករាល់គ្នាយ៉ាងនោះដែរលោកអ្នកបងប្អូនទៅចាំនៅពេលដែលយើងអធិដ្ឋានទៅកាន់ព្រះអង្គយើងអត់អាចកំងព្រះអង្គបានហើយពេលខ្លះព្រះអង្គក៏នឹងឆ្លើយតបតាមសំណូមពររបស់លោកអ្នកបងប្អូនទាំងអស់គ្នាដោយសារព្រះអង្គជាព្រះដែលមានប្រហាតីស្រឡាញ់បងប្អូនបើសិនបើខ្ញុំជាឪពុកជួនកាលខ្ញុំដឹងថាឲ្យអាហ្នឹងទៅវាមិនស្រួលទេតើកូនណាបងណាបងអានោះវាអុកពេកយើងវាស្រឡាញ់កូនហ៎ទៅឲ្យវាទៅឲ្យវារៀនពីអាហ្នឹងម្ដងទៅវាបានអាហ្នឹងទៅវារៀនមកមិនដែរបានពឹបជីកង់ដួលក្រាំងឈាមជើងណែដែរចឹងហ៎ពេលខ្លះព្រះអង្គនឹងឲ្យយើងអាចរៀនពីបទពិសោធន៍នៃការដែលព្រះអង្គប្រទានពរប៉ុន្តែពេលខ្លះព្រះអង្គឲ្យយើងរងចាំដើម្បីឲ្យយើងមានជំនឿមានសង្ឃឹមទៅកាន់ព្រះអង្គដែរអត់យើងនៅតែបន្តអធិដ្ឋានហើយជឿថាព្រះអង្គមានព្រះបន្ទូលហើយព្រះអង្គនឹងប្រទានពរដល់យើងដែរអត់ព្រះអង្គឲ្យយើងរងចាំមនុស្សមួយចំនួនអត់ចេះរងចាំទេចង់ធ្វើថ្ងៃហ្នឹងហ្មងវាណែបើថាចង់បានទូរស័ព្ទយកសពថ្ងៃហ្នឹងទិញថ្ងៃហ្នឹងក៏បានដែរមែនទេទៅគោះទ្វារហាងលើហ្នឹងមែនទេរំភើបចង់បានថ្ងៃហ្នឹងបាទហើយនៅពេលដែលយើងជាមនុស្សអញ្ចឹងព្រះអង្គដាក់កិច្ចការមួយឲ្យយើងចេះអត់ធ្មត់រងចាំការរងចាំគឺជាអំណាចមួយដែរការរងចាំគឺជាអ្វីមួយដែលព្រះអង្គសពរហ័តីនៅក្នុងជីវិតរបស់យើងដែរពេលខ្លះមនុស្សខ្លះចេះសពរហ័យព្រះអង្គដាក់ស្ថានភាពមួយឲ្យយើងចេះសពរហ័យនៅខ្លះអត់សូវចេះស្រឡាញ់ទេប៉ុន្តែព្រះអង្គដាក់ស្ថានភាពនៅក្នុងជីវិតរបស់គេដើម្បីឲ្យគេចេះស្រឡាញ់អ្នកដទៃលោកអ្នកបងប្អូនព្រះរបស់យើងអញ្ចឹងខ្ញុំនិយាយពាក្យមួយឃ្លាបើព្រះអង្គស្រឡាញ់យើងណាបើព្រះអង្គព្រាត់យើងជាកូនណាព្រះអង្គនឹងផ្លាស់ប្ដូរយើងបើខ្ញុំស្រឡាញ់កូនខ្ញុំត្រូវប្រើពាត់វាយវាវាយដោយសេចក្តីស្រឡាញ់វាយដោយចង់ឲ្យគាត់គឺជាក្មេងមួយដែលល្អដែលចេះស្ដាប់បង្គាប់វាយឲ្យគាត់មានអ្វីមួយដែលល្អប្រសើរនៅក្នុងជីវិតរបស់គាត់វាយឲ្យគាត់មានទម្លាប់មួយល្អនៅក្នុងជីវិតរបស់គាត់ប៉ុន្តែពេលខ្លះព្រះអង្គវាយខ្ញុំមកពត់ផោងនៅក្នុងជីវិតរបស់ខ្ញុំភ្ញាក់ព្រឺតព្រះអង្គវាយបងប្អូនប្រែព្រះអង្គវាយឯងជួនកាលព្រះអង្គខោកមកកញ្ញោឃ្លុះហ៎ឲ្យយើងដឹងថាខុសហើយកូនអ្វីដែលកូនធ្វើនេះខុសហើយមែនទេបើព្រះអង្គស្រឡាញ់យើងព្រះអង្គនឹងផ្លាស់ប្ដូរជីវិតរបស់យើងនៅពេលដែលព្រះអង្គផ្លាស់ប្ដូរជីវិតរបស់យើងដើម្បីឲ្យគេឃើញអ្នកដទៃឃើញថានេះហើយគឺជាព្រះយេស៊ូវគ្រីស្ទនេះហើយគឺជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទគេឃើញកិច្ចការរបស់យើងជាកិច្ចការរបស់ព្រះយេស៊ូវគ្រីស្ទដែលធ្វើការនៅក្នុងជីវិតរបស់យើងប៉ុន្តែបើសិនមកគេមើលឃើញថាគ្រូបរិស័ទមិនមែនជាគ្រូបរិស័ទអត់បានបង្ហាញអំពីព្រះគ្រីស្ទនៅក្នុងជីវិតរបស់យើងព្រះអង្គនឹងផ្លាស់ប្ដូរយើងទៀតនៅក្នុងជីវិតរបស់យើងឲ្យគេឃើញយើងគេឃើញព្រះគ្រីស្ទនៅក្នុងជីវិតរបស់យើងវ៉ាវនេះល្អម៉េះអ្នកមានសេចក្តីស្រឡាញ់ម៉េះអ្នកនេះប្រសើរម៉េះប្រហែលជាជឿលើព្រះយេស៊ូវគ្រីស្ទហើយមើលទៅខាងយេស៊ូគេធ្វើតែអញ្ចឹងទេបាទខាងយេស៊ូគេចូលចិត្តអារឿងអត់ទោសឲ្យគេហ្នឹងខាងយេស៊ូចូលចិត្តអារឿងឲ្យគេហ្នឹងខាងយេស៊ូអត់ចេះខឹងគេជេរមិនក៏ស្រឡាញ់គេដែរខាងយេស៊ូតែអញ្ចឹងទេគេឃើញអញ្ចឹងហើយយើងចេះថាមែនទេតែល្អនៅក្នុងជីវិតរបស់យើងអេមែនមែនអត់អេមែន Hallelujah ខ្ញុំដឹងថាលោកអ្នកបងប្អូនទទួលនៅថ្ងៃនេះអេមែនសុភាសិតចំពុក3អូយគូយ៉ាងកពីច្រើនណាស់ឲ្យតែមានគូយ៉ាងកពីមិនចេះអស់ហ៎បាទព្រះគម្ពីរបានចែងថាកំពឹងលើការចេះដឹងរបស់ខ្លួនឡើយ
តែត្រូវទុកចិត្តលើព្រះអង្គម្ចាស់ទាំងស្រុងចូលនឹកដល់ព្រះអង្គម្ចាស់គ្រប់កិច្ចការដែលបងកូនធ្វើនោះព្រះអង្គនឹងត្រួសត្រាយផ្លូវសម្រាប់យើងបងថាទុកចិត្តលើព្រះអង្គគ្រប់កិច្ចការដែលយើងធ្វើត្រូវទុកចិត្តលើព្រះជាម្ចាស់នោះព្រះជាម្ចាស់នឹងត្រួសត្រាយផ្លូវសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នានេះជាព្រះបន្ទូលសន្យាប្រសិនបើយើងធ្វើកិច្ចការមួយយើងថ្វាយទៅកាន់ព្រះអង្គដោយទុកចិត្តលើព្រះអង្គនឹងត្រួសត្រាយផ្លូវសម្រាប់ជីវិតរបស់យើងខ្ញុំឆ្លៃនៅក្នុងសភៅលោកុបាទចំពុកទី50យូសេបគាត់និយាយថាអញ្ចេះលោកយូសេបមានប្រសាសន៍ទៅកាន់ពួកគេថាសូមកុំព្រួយបារម្ភឡើយបងប្អូនមិនវិនិច្ឆ័យជំនួសព្រះជាម្ចាស់ទេបងបានខុបខិតធ្វើបាបខ្ញុំតែព្រះជាម្ចាស់បានធ្វើឲ្យការនេះបែរទៅជាល្អដូចយើងឃើញសពថ្ងៃនេះស្រាប់គឺព្រះអង្គសង្គ្រោះជីវិតប្រជាជនមួយដ៏ធំលោកអ្នកបងប្អូនបើតាមគិតយូសេបធរតែគួរតែដាក់ទោសបងរបស់គាត់វិញមែនទេអត់បងគាត់ចង់សម្លាប់គាត់លក់គាត់ដាក់គាត់ក្នុងដូងបណ្ណាយូសេបថាខ្ញុំអត់កាត់ទោសជំនួសព្រះជាម្ចាស់ទេយើងជាមនុស្សយើងអត់មានសិទ្ធិកាត់ទោសនរណាម្នាក់ប៉ុន្តែអ្វីដែលយើងត្រូវធ្វើផ្ដល់សេចក្តីស្រឡាញ់ការអត់ទោសសម្រាប់មនុស្សទាំងអស់ដែលធ្វើបាបយើងប៉ុន្តែខ្ញុំអរគុណបងដោយសារកិច្ចការទាំងអស់នេះបានកើតឡើងក្នុងជីវិតខ្ញុំសប្តាហ៍ថ្ងៃនេះខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំបានទៅជួបស្ដេចខ្ញុំបានជួយជនជាតិអេស៊ីបទាំងអស់ឲ្យមានការសង្គ្រោះរយៈពេលទូរភឹកចំពោះ7ឆ្នាំដោយព្រោះបងបានធ្វើបាបខ្ញុំលោកអ្នកបងប្អូនពេចខ្លះកិច្ចការដែលអាក្រក់ដែលកើតឡើងក្នុងជីវិតរបស់យើងនាំយើងទៅកាន់ព្រះបន្ទូលសន្យាដែលព្រះរៀបចំសម្រាប់ជីវិតរបស់យើងកុំគ្រាន់តែដើរឆ្លងកាត់បញ្ហាប៉ុន្តែសូមឲ្យយើងរីកចម្រើនឡើងនៅក្នុងបញ្ហានោះខ្ញុំនិយាយម្ដងទៀតពាក្យនេះសំខាន់ពេលខ្លះបងប្អូនមួយចំនួនខណៈដើរអូយបនឲ្យតែផុតទេអធិដ្ឋានឲ្យតែផុតអាការអាក្រក់ហ្នឹងផុតហ្មងប៉ុន្តែនៅពេលដែលលោកអ្នកបងប្អូនមានជំនឿលោកអ្នកបងប្អូនមានសេចក្តីសង្ឃឹមកិច្ចការអាក្រក់ដែលលោកអ្នកបងប្អូនឆ្លងកាត់គឺជាកិច្ចការដែលលោកអ្នកបងប្អូនរៀនបានច្រើនជាងគេទាំងអស់នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលយើងអត់ការងារធ្វើយើងមានបទសោតថាព្រះអង្គប្រទានកការងារខ្ញុំថ្មីនៅពេលដែលយើងអត់លុយព្រះអង្គប្រទានពរថវិកាឲ្យខ្ញុំនៅពេលដែលយើងឈឺព្រះអង្គប្រទាននូវការព្យាបាលដល់ខ្ញុំនេះគឺជាបទពិសោធន៍ដែលលោកអ្នកបងប្អូនឆ្លងកាត់បញ្ហាដែលលោកអ្នកបងប្អូនជួបអេមែន